ថ្ងៃនេះចេណាទៅអញ ច្រើនមកតា នេះឥឡូវគេគេមក មានចំណែកមកទៀត អរគុណ ថ្ងៃដាក់ចែវលៀតហ្នឹងឲ្យអូនអ្នកថត នេះថ្ងៃវេនទី8 កាប់ផតមួយ ភាសា ដៃមួយ បាននៅឃើញនៅការគុណរបស់លោក ឲ្យអត់ទេ បានជួបជុំគ្នាដើម្បីធ្វើកតញ្ញូកតវេទីចំពោះលោកឪពុក មានទានតេយវត្ថុទាំងឡាយទាំងពួងនេះ ដើម្បីជូនដល់លោកដែលកំពុងតែមានអាយុដល់ឡើយ ដែលមានជាកិច្ចឬក៏គេហៅថាតបគុណរបស់លោក។ ដូច្នេះខ្ញុំគណៈថ្មភាពនឹងធ្វើនៅកិច្ចសមាទោស ដើម្បីអត់នៅទោសរបស់លោក ដែលយើងបានធ្វើតាំងពីតូចកូចឆ្មាមក ដោយកាយក្តី ដោយវិចារក្តី ដោយយើងបានដឹងតាំងពីតូចមក។ អញ្ចឹងសូមថាតាមអង្គខ្ញុំប្រកាសណាថ្មភាពតទៅនេះ បពេតលោកឪពុកក៏មានគុណ ថ្ងៃនេះកូនទាំងឡាយព្រមទាំងចៅបានដឹងនៅគុណរបស់លោក ដូច្នេះហើយបានរួបរួមគ្នាណាប្រម៉ែប្រមូលនៅទេយទានទាំងឡាយ មានបាយនិងទឹក និងបច្ច័យទាំងឡាយ4 និងអាវអាវសៅស្បែកទាំងឡាយណាជូនលោកឪពុក។ ដូច្នេះសូមលោកឪពុកទទួលអនុមោទនាត្រេកអរណារីករាយចេះថ្លា ដែលកូនបានធ្វើទាំងឡាយនេះណា។ ដូច្នេះហើយសូមលោកឪពុកអត់នៅទោសទាំងឡាយ ដែលកូនបានធ្វើតាំងពីអតីតមក ដោយប្រការៈផ្សេងផ្សេង មានកាយក្តី វាចាក្តី និងចិត្តក្តី សូមឪពុកអត់នៅទោសនោះអស់ដល់កូនចៅផងណា។ ណាសាធុពោពុកឲ្យពោឲ្យជ័យកូនណា ខែបុណ្យខែទាន សុំមរដូវអីទាំងឡាយទាំងពួកអីទាំងឡាយយ៉ាងនេះ ទាំងឡាយពុកម្ដាយមានទៅកម្ម អាអូន ឲ្យកូនចេះស្រឡាញ់គ្នា ណា សាធុ រួបរួមគ្នាតាមទីពីស្រឡាញ់បងប្អូនមិត្តជាតិខាងទាំងអស់ សូមឲ្យសិរីសួស្តីជាមង្គលមហាសាលចូលតាមានដល់កូនចៅកូនក្មួយទាំងអស់ មិនថាមកពីថៃនៅខ្មែរទេណា យើងជាជនជាតិដូចជាមានជីវិតរស់នៅទី សូមទេវតាក្នុងចក្រវាលទាំងឡាយទាំងមានលទ្ធិនេះជួយដាច់បីបាច់ថែសារកូនក្មួយកូនចៅទាំងអស់ សូមឲ្យរស់នៅបានសុខចម្រើនណាកូនណា។ ហើយពរទាំងឡាយ4 អាយុសូមឲ្យកូនក្មួយអាយុវែង វណ្ណៈនោះក៏សូមឲ្យមានពរល្អ សុខៈក៏សូមឲ្យរស់នៅបានតែចិត្តពលៈសូមឲ្យមានកម្លាំងចិត្តនិងកម្លាំងទា សម្បត្តិទាំងឡាយ3 សម្បត្តិមនុស្សលោក ទេវលោក និងជានិព្វាន អស់កូនក្មួយកូនចៅម្ចាស់ទានថ្នាហើយតាំងចិត្តហើយ ក៏សូមបានសម្រេចដូចតែថាណា។ សាធុលើកបាយទឹកនំចំណីទៅលើកជូនកូនណា បងបងស្រីបងប្រុសអីជើតាមទៅបានមកអត់អាចទេ តាមហ្នឹងទៅយេ លោក ដាក់តដើម្បីចូល ថតស្អាតណាបង ថតស្អាតមកអាណាអីណា ណា សាធុយកវេយកស៊ីមានបាននៅណា ទៅទីកន្លែងណាឲ្យញាតិមិត្តឡាយធ្វើកបមុខរបរអ្វីអ្វីក៏សូមឲ្យបានសមប្រកប ដូចបានងាណាណា អរគុណ អត់ឃើញណាខ្លួន